ាជារបស់យើងបាទបងប្អូននិយាយរួមតាំងពីតូចរហូតដល់ធំធ្លាប់តែញ៉ាំដូងធ្លាប់តែផឹកទឹកដូងបងប៉ុន្តែថ្ងៃនេះបានមកជួបបងផ្ទាល់នៅត្រាំកក់នៅខេត្តតកែវអូយអស្ចារ្យមែនទែនទៅជ័យគ្នាមិញហ្នឹងរាប់ទៅ17មុខបាទដែលចេញពីនេះដូងមួយផ្លែនៅក្នុងដៃខ្ញុំនេះគឺអាចផលិតបានផលិតផលរហូតដល់17មុខបាទហើយបងធ្លាប់ទៅប្រកួតប្រជែងរហូតដល់សុខក្រៅបាទជារួមគំនិតដែលបងកំពុងតែចែកលេខនៅក្នុងវីដេអូនេះបាទតោះនេះបានស្ដាប់ហើយនឹងអស្ចារ្យមែនទែនហើយមិននឹកស្មានថាជារួមអឺសុខខ្មែរយើងគឺនឹងមានជំនាញឆ្នៃប្រឌិតយ៉ាងច្រើនបាទជំនាញសួរបងបាទជំនាញសួរបាទបាទនេះជាដងអីគេដែរបងដងនេះភាសាខ្មែរថាដងកប៉ាល់ឈ្មោះវាណាដងកប៉ាល់គឺជាដងដែលប្រជាជនខ្មែរយើងចំណាំដាំជាពិសេសជាដំណាំប្រពៃណីតែម្ដងពីព្រោះទូទៅកាលណាយើងធ្វើភូមិឋានគឺត្រូវតែដាំដូងហ្នឹងហើយខ្មែរយើងតាំងពីដើមរហូតដល់ឥឡូវណាបាទហើយដូងកប៉ាល់នេះជាដូងបុរាណខ្មែរយើងតែសម័យបច្ចុប្បន្នភាគច្រើនគេចង់ដាំដូងតូចៗដូងទឹកក្រអូបដូងអីយ៉ាងប៉ុន្តែដូងកប៉ាល់នេះហាក់ដូចជាថមថយទៅវិញដោយសារខ្មែរយល់ថាប្រប៉ាប្រមូលផលពេលនៅខ្ចីវាថោកបាទហើយពេលប្រមូលផលលក់ទៅគេមិនសូវចង់បានប៉ុន្តែថ្ងៃនេះខ្ញុំនឹងបង្ហាញជូនអំពីអត្ថប្រយោជន៍នៃដូងកប៉ាល់ខ្មែរយើងបងប្អូនបានដឹងហើយខ្ញុំបានមើលអ្វីដែលបងកំពុងកែឆ្នៃនេះនៅពីមុខខ្ញុំផ្ទាល់ហ្មងនេះអូថារំភើបមែនទែនថាតាំងពីទៅដូងនេះតទៅពេលយើងយកមកកែឆ្នៃមកមើលតម្លៃវាខុសគ្នាឆ្ងាយបងបាទខុសច្រើនបាទអញ្ចឹងអ្វីដែលបងធ្វើនេះគឺคล้ายទៅជាអ្វីដែលវាមានតម្លៃមែនទែនហើយសូមសរសើរនិយាយរួមជីកមកសដើមដូងនៅខេត្តតកែវនៅក្នុងខេត្តតកែវកែវជីហើយបងបានចាប់ផ្ដើមនេះសិប្បកម្មនេះជាហៅដូងតកែវបាទដូងតកែវបាទចាប់ផ្ដើមហើយជាប្រមាណឆ្នាំហើយបងដូងតកែវនេះយើងចាប់ឆ្នាំនៅឆ្នាំ2018ដំណើរការកែឆ្នៃហ្នឹងបាទហើយដល់បច្ចុប្បន្នហ្នឹងណាបាទប៉ុន្តែនៅក្នុងសិប្បកម្មនេះយើងប្រមូលគម្រោងច្រើនដើម្បីចូលរួមជាសិប្បកម្មជាសហគ្រិនខ្មែរមួយដែលជាគម្រោងរបស់ព្រះសង្ឃកាតូលិកគឺភ្នំពេញដែលមានលោកអភិបាលអាយដាមអភិបាលអូលីវីគាត់តែជាស្ថាបនិកហើយបង្កើតកម្មវិធីឡើងដែលមានខ្ញុំជាអ្នកមើលការខុសត្រូវនិងដល់នៅកម្រិតឆ្នៃប្រឌិតសម្រាប់បងប្អូនដែលមកធ្វើការនេះបាទបាទអញ្ចឹងហើយនៅក្នុងនេះដែរយើងឃើញថាទោះបីតំបន់ដាច់ស្រយាលហើយប្រជាជនភាគច្រើននៅខ្វះចំណេះដឹងប៉ុន្តែពេលដែលយើងដោះខាត់ជំនាញរបស់គាត់ធ្វើឲ្យគាត់អាចមានសមត្ថភាពផលិតនៅផលិតផលជាច្រើនជាពិសេសបងប្អូនដែលមានពិការភាពនៅទីនេះមានច្រើនមាន 70% ដែលមានពិការភាពសុទ្ធតែពិការភាពបាទប៉ុន្តែខ្ញុំចុះមកអូយបងប្អូនមើលខ្ញុំឃើញគាត់ធ្វើការងារសកម្មហ្នឹងបាទបាទសកម្មហើយជំនាញរបស់គាត់ហើយសុទ្ធតែជាអ្នកជំនាញទៀតបាទហើយមកដល់ពេលនេះបងត្រួសទៅ17មុខបាទបាទគឺឆ្នៃចេញមកពីដូងពីផ្លែដូងទុំពីផ្លែដូងទុំបាទបាទគឺតាំងពីសាច់សបកបាទហើយនៅលលាដូងលលាដូងបាទអញ្ចឹងមាន3ផ្នែកដែលទាំងអស់គ្នានឹងមើលនៅក្នុងវីដេអូនេះតែម្ដងហើយសរុបទៅ17មុខនៅក្នុងនេះអញ្ចឹងនាំគ្នាមើលហើយមុនចាប់ផ្ដើមចង់សួរបងថាអ្វីជាក្តីសម័យធំនៃសិប្បកម្មដូងតកែវរួមជាមួយនឹងស្ថាបនិករបស់យើងលោកអភិបាលអូលីវីគាត់មានទស្សនវិស័យដើម្បីអភិវឌ្ឍប្រតិកម្មជាយើងជាពិសេសតំបន់ដាច់ស្រយាលមួយនេះ
ឲ្យខ្លះជាតំបន់មួយដែលមានភាពបៃតងតពន់ទៅនឹងជីវភាពប្រជាជនឲ្យគាត់មានជីវភាពប្រសើរឡើងហើយជាពិសេសគឺបងប្អូនដែលមានពិការភាពដែលអត់មានលទ្ធភាពធ្វើការក្រៅហើយនឹងស្ត្រីដែលពិបាកនៅក្នុងការធ្វើចំណាក់ស្រុកទៅធ្វើការឆ្ងាយគឺឲ្យគាត់មានការងារធ្វើឲ្យមានជីវភាពសមរម្យហើយនៅនេះយើងមិនធ្វើការឆ្នៃដងនេះយើងមានកម្មវិធីការងារច្រើនមានកាត់ដេរដោយពិការភាពបាទមានតម្បាញដែរមានតម្បាញក្នុងនោះយើងមានតម្បាញសូត្រតម្បាញអំបោះដូចបងមានភាសាអីចឹងជាទៅជាសិប្បកម្មវប្បធម៌វិញទៅទងនឹងវិញប៉ុន្តែនៅនេះយើងអាចថាសិប្បកម្មវប្បធម៌បែបបរិស្ថានបែបយើងគិតរឿងបរិស្ថានច្រើនវិញយើងមានតម្បាញយើងមានកាយឆ្នៃដងយើងមានកាយឆ្នៃអាហារដែលចេញពីធម្មជាតិបែបនេះបាទហើយតោះគ្នាខ្ញុំកំពុងអង្គុយនេះក៏ជាភោជនីយដ្ឋានមួយនៅក្នុងសិប្បកម្មដងដងតកែវបាទហើយសូមសរសើរបងហើយមួយក្រុមការងារមែនទែនថាអូសម្បូរគំនិតដែលខ្ញុំហៅថាគំនិតហ្នឹងវាសាមញ្ញប៉ុន្តែវាអស្ចារ្យបាទហើយឆ្លាញ់តោះគ្នាមើលផ្ទះខ្មែរនៅខាងក្រោយនេះអូយបងដាក់ត្រីនៅខាងក្រោមបាទស្អាតមែនទែនអញ្ចឹងតោះគ្នាទៅកពតលើក្រោយកុំទៅវឹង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 អញ្ចឹងណាទៅចូលផងបាទអញ្ជើញបាទអញ្ជើញមកកន្លែងបងផងបាទដងតកែវមកហើយញ៉ាំអីសិនទៅចាំទៅបាទបាទបាទហើយខ្ញុំក៏ប្រហែលនឹងនាំក្មេងៗមកដើម្បីមកមើលពីគំនិតច្នៃប្រឌិតដែលបងកំពុងមាននៅទីនេះបាទហេតុអីបានយើងមានគំនិតច្នៃប្រឌិតច្រើនដូចនេះហើយដំបូងយើងត្រូវនិយាយអំពីផលិតផលគោលបាទដែលយើងមាននៅក្នុងនោះយើងបានចាប់ផ្ដើមសិប្បកម្មកែច្នៃដូងនេះដោយលោកអភិបាលអូលីវីនោះលោកបានបង្កើតសិប្បកម្មធ្វើស្ករគ្រាប់បាទឥឡូវយើងចេញដំបូងស្ករគ្រាប់បាទស្ករគ្រាប់នេះតែស្ករគ្រាប់នេះនិយាយទៅមានទីតាំងនៅភ្នំពេញទេសិប្បកម្មនេះអូបាទគាត់បានប្រមូលបងប្អូនដែលមានពិការភាពបាទដែលមានលក្ខណៈមិនពេញលេងក្នុងនេះបាទឲ្យមានការងារធ្វើបាទឲ្យគាត់ទៅធ្វើការឲ្យគាត់រស់នៅជាមួយគ្នាពីព្រោះទូទៅពេលមានពិការភាពដូចនេះពេលនៅក្នុងគ្រួសារគឺតែងតែនៅម្នាក់ឯងអូពីព្រោះថាគ្រួសារគាត់ត្រូវការរវល់ជាមួយនឹងរកចំណូលចិញ្ចឹមជីវភាពអញ្ចឹងទៅគាត់ຕົកចោលអញ្ចឹងទៅអញ្ចឹងគាត់ខ្វះទំនាក់ទំនងច្រើនអញ្ចឹងចាប់ដើមដំបូងគឺខកបដងទេខកបដងទេនៅភ្នំពេញទេអូនឹងដល់ពេលយើងសិក្សាយូរទៅដូចជាយើងចង់ប្រមូលសិប្បកម្មនេះខ្លាចជាកន្លែងមួយជាសហគ្រិនមួយដែលស្ថិតនៅក្នុងតំបន់ជនបទហើយជាតំបន់ដែលមានទូទៅដើមស្រាប់យើងក៏ឲ្យគាត់មកទីនេះព្រោះថានៅភ្នំពេញពិបាកកែច្នៃសបកដងមិនដឹងយកទៅណាវាច្រើនពេកទីតាំងយឺតជាងយើងយកមកទីនេះអញ្ចឹងឆ្នាំ2010យើងចាប់ផ្ដើមកែច្នៃស្បកគ្រាប់ដងពេលយើងប្រមូលគាត់មកទីនេះគឺឆ្នាំ2017-18ហ្នឹងយើងចាប់ផ្ដើមមកទីនេះតែម្ដងពេលដែលយើងចាប់ផ្ដើមកែច្នៃស្បកគ្រាប់ដងក្នុងនាមខ្ញុំផ្ទាល់ដែលជាអ្នកទទួលខុសត្រូវសម្រាប់កម្មវិធីនេះយើងបានជជែកគ្នារកដំណោះស្រាយពាក់ព័ន្ធនឹងការកែច្នៃបន្តជាមួយលោកអភិបាលអូលីវីបាទដើម្បីជាអភិបាលសុំកាតាលីអញ្ចឹងយើងបានចាប់ផ្ដើមគិតថាតើយើងត្រូវធ្វើបន្តបាទដើម្បីធ្វើម៉េចកែច្នៃដូងឲ្យវាបានច្រើនមុខបានច្រើនមុខបាទអញ្ចឹងឥឡូវហ្នឹងតើអ្នកគ្នាមើលស្គាល់គ្រាប់ដូងបាទនេះជាបាទក្រោយមកយើងបាទផ្សេងដូងបាទអាចខ្ញុំសូមអនុញ្ញាតបងរៃរាប់មួយមួយហើយដោយសារបងប្អូនដែលផាយកំពុងចាំហើយបំពេញ10មុខនឹងស្អីគេខ្លះអញ្ចឹងនេះជាប្រេងដូងនេះជាសាប៊ូជាសាប៊ូប្រេងដូងបាទសាប៊ូប្រេងដូងល្អសម្រាប់ខាត់ស្បែកបាទនេះជាថូផ្កា
តោះគ្នាមើលនេះជាធូបផ្កាហើយអូបើតោះនេះទិញយកទៅដាក់នៅ office កន្លែងធ្វើការអូលោញមែនតើស្អាតនិយាយរួមអានេះជាធម្មជាតិសុទ្ធសាធណាបងបាទបាទបាទត្រឡោកដូងនេះដែលបងច្នៃហើយអញ្ចឹងតោះនេះយកដាក់នៅក្នុង office ទៅហើយកាត់បន្ថយការប្រើបាទ plastic បាទបាទបាទធោជ័រធោអីហ្នឹងឈប់ប្រើទៅមកប្រើវិញក្នុងវាក៏ជាកំប៉ុស្សស្កៃដូងដែរយើងដាំវាអូបាទហាក់ជីនេះក៏ចេញមកពីស្កៃដូងដែរស្កៃដូងដែរអញ្ចឹងទិញតែដើមផ្កាទៅបាទដាំបានទិញតែដើមផ្កាទៅហើយនេះមកទៅកំប៉ុស្សលក្រោយចូលកន្លែងបងបាទដូងតកៅទិញជីយកទៅផងហើយទិញត្រឡោកដូងនេះដាក់ទៅមកកំ ple ហ្មងបាទហើយមានអាទូចនេះស្អីគេបងអានឹងជាគ្រីមដែលយើងធ្វើសម្រាប់លាបស្បែកឲ្យវាសើមបាទអញ្ចឹងតិចទៀតបងប្អូននឹងបានមើលបងប្អូនធ្វើពីប្រេងដូងដែរហើយនឹងធ្វើពីប្រេងដូងបាទអញ្ចឹងយើងមានអានឹងប្រមាណមុខហើយហើយនេះគឺជាមីបាទធ្វើមីដូងហើយនៅអូនៅធូបផ្កាជាច្រើនហើយនេះអាមកបាវនេះស្អីគេបងអានេះគឺជាបាទជាផ្កាដូងនិយាយទៅយើងយកពេលយើងពៀតយកខ្ទិះដូងហើយយើងនឹងសល់កាកដូងបាទកាដូងនេះយកទៅធ្វើអីកាដូងនេះមានអត្ថប្រយោជន៍ច្រើនណាស់ទីពិតយើងអាចផលិតទៅជាមីដូងក៏បានប៉ុន្តែយើងជាភាគរយតិចតួចដែលបានដាក់ហើយអ្វីដែលសំខាន់គឺយើងអាចកែច្នៃជាចំណីសត្វនៅក្នុងនោះសកម្មយើងបានធ្វើជាគំរូក្នុងការចិញ្ចឹមត្រីបាទពីព្រោះយើងបាចកាដូងទៅគឺត្រីទី1ចូលចិត្តស៊ីហើយបើសិនជាយើងយកទៅចិញ្ចឹមមាន់ទាអីគឺវាលក្ខព្រូនបាទអូតលក្ខព្រូនមាន់ទាអូលយមែនទែនបាទយើងរួមតោះនេះខ្ញុំកំពុងបង្ហាញតិចតិចទេហើយតិចទៀតនឹងចូលលំអិតតែម្ដងបាទអញ្ចឹងនេះគឺជាអានេះគេយកទៅធ្វើបាទអាចថាធូបការធំធំណាបងបាទបាទអានេះធូបការធំធំប៉ុន្តែតោះនេះយកទៅដាក់អីផ្សេងផ្សេងក៏បានដែរបាទបាទស្អាតដែរនេះសម្រាប់លំអអីផ្សេងផ្សេងបាទសម្រាប់លំអបាទហើយអាមួយធំមួយនេះប្រហែលតោះនេះបានស្គាល់ហើយនេះបាទខ្ញុំប្រើតាំងពីប្រហែលជា20ឆ្នាំមុនអានេះមានទឹកទេអានេះមានទឹកនៅខាងក្នុងនេះបាទមានទឹកនៅខាងក្នុងនេះហើយឥឡូវហ្នឹងអ្វីដែលបងធ្វើស្អាតមែនទែនអានេះដោយសារយើងមានម៉ាស៊ីនមានអីឈូសស្អាតណាបងស្អាតហ្នឹងបាទមានម៉ាស៊ីនមានអីឈូសស្អាតចេញមកអូតែបាទអញ្ចឹងបានទៅជែកគ្នាមួយបងមិញថាបងជាសហគមន៍វប្បធម៌ដោយសាររក្សានៅអ្វីដែលជាចាស់ចាស់បាទបាទកាលពីមុនបន្សល់ទុកឲ្យយើងបន្សល់ទុកឲ្យយើងតាក់ទងមួយដងបាទហើយអញ្ចឹងឃើញបងប្អូនឃើញនៅក្នុងនេះអត់តន់អស់ទេបាទនៅមានស្បែកជើងមានអីកណាត់អីផ្សេងផ្សេងទៀតណាបងបាទឥឡូវយើងចូលម្ដងមួយមួយថាដូង17មុខមុនហ្នឹងបងប្រាប់ថាយើងចែកជា3ផ្នែកណាបងបាទបាទបាទអញ្ចឹងផ្នែកទី1អីគេបងទៅពិតខ្ញុំសូមនិយាយអំពីផ្នែកទី1ផ្នែកទី1គឺយើងនិយាយអំពីសាច់ដូងសិនពីព្រោះដូងពេលយើងមើលដូងទុំមួយផ្លែខ្ញុំបានឃើញមិញហ្នឹងគឺក្នុងដូងទុំមួយផ្លែហ្នឹងវត្ថុធាតុដើមដែលចេញពីដូងទុំហ្នឹងគឺមាន3ទី1គឺសាច់ដូងទី2គឺសបកដូងទី3គឺលលាដូងហើយខ្ញុំសូមនិយាយទី1គឺផ្នែកសាច់ដូងដែលជាផលិតផលកូនរបស់យើងបាទក្នុងនោះយើងបានផលិតទៅជាប្រេងដូងប្រេងដូងប្រេងដូងវិញធម្មជាតិ 100% យើងធម្មជាតិយើងផលិតបានគុណភាពវាល្អបែបណាបងនៅនេះតោះនេះទីទូទៅយើងធ្លាប់ឮតែប្រេងដូងយើងយកទៅស្លវាពីដើមដើម្បីបានប្រេងដូងយើងស្លវាតែនេះផ្សេងជាប្រភេទប្រេងឆៅយើងបិទវាដើម្បីបានប្រេងអញ្ចឹងយើងប្រើរយៈពេលដើម្បីទទួលប្រេងហ្នឹងគឺរយៈពេលពី3ទៅ4ថ្ងៃអូយូរដែរដើម្បីស្អំវាហើយយើងដួសវាថ្នមថ្នមដើម្បីបានប្រេងហើយអត្ថប្រយោជន៍នៃប្រេងដូងវាជួយអីបងទីពិតប្រេងដូងវាអត្ថប្រយោជន៍ច្រើនគឺយើង
ប្រើជាអាហារសម្រាប់ញ៉ាំក៏បានព្រោះពេលដែលយើងញ៉ាំប្រេងដូងជាប្រចាំធ្វើឲ្យវាកាត់បន្ថយខ្លាញ់នេះតាមនំសាវជាតាម YouTube ហ្នឹងណាបាទដូច្នេះហើយបើខ្ញុំមើលអត្ថប្រយោជន៍មួយទៀតដែលសំខាន់គឺវាជាវីតាមីនម្យ៉ាងដែលទប់ស្កាត់ការរីករាលដាលនៃកោសិកាមហារីកដែរប៉ុន្តែបើយើងមានបញ្ហាមហារីកហើយយើងអត់អាចញ៉ាំអាហ្នឹងដើម្បីព្យាបាលទេបាទនេះមិនមែនព្យាបាលបាទបាទបាទដូច្នេះបងប្អូនអាចការពារសុខភាពយើងមុនវាប្រសើរជាងការព្យាបាលលុយបាទយើងអាចទទួលទានទៅហើយអានេះយើងប្រើទៅសម្រាប់លាបស្បែកដែរលាបស្បែកបដោះសក់ជាពិសេសស្បែកយើងដែលមានបញ្ហាស្ងួតអីយើងលាបប្រេងដូងវាកោសិកាវាខ្ចីវាក្មេងជាងមុនចឹងវាបដោះកោសិកាអញ្ចឹងអានេះគឺផលិតផលអាចថាជាផលិតផលចម្បងហ្នឹងហ្មងបាទជាផលិតផលសម្រាប់បងនៅកន្លែងនេះដែលកំពុងកែច្នៃចេញពីដូងហ្នឹងគឺប្រេងដូងនេះជាផលិតផលចម្បងហ្នឹងបាទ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 ដែលយើងច្នៃទៅយើងលក់បានថ្លៃហើយវាជាផលិតផលដែលមានគុណភាពសម្រាប់សុខភាពមែនតើបាទបាទបាទអានេះគឺបងអាចធ្វើបានទី1ប្រេងដូងនេះវាជាផលិតផលសម្រាប់ផងវាជាផលិតផលពាក់កណ្ដាលសម្រាប់ផងពីព្រោះយើងអាចយកវាទៅកែច្នៃបានជាផលិតផលផ្សេងទៀតនៅក្នុងនឹងជាផលិតផលសម្រាប់យើងខ្ញុំថាមិនអញ្ចឹងយើងអាចយកញ៉ាំយកលាបស្បែកផ្ទាល់បានហ្នឹងក្រោយមកពេលពាក់កណ្ដាលសម្រាប់យើងមានន័យថាយើងអាចយកវាទៅជាផលិតជាសាប៊ូដុំដូចនេះបងប្អូនខ្លះដែលគាត់លាបលេលាបអីអញ្ចឹងទៅគាត់ដោះខ្លួនដោះមុខអញ្ចឹងទៅវាជួយឲ្យស្បែកយើងមានសំណើមល្អតាមរយៈសាប៊ូសាប៊ូប្រេងបាទសាប៊ូប្រេងអានេះមិនមែនសាប៊ូសាច់ដូងទេសាប៊ូជាប្រេងដូងជាប្រេងបាទគឺយើងយកប្រេងដូងទៅផលិតទៅជាសាប៊ូដូចជានេះអីគឺប្រអប់ស្អាតនេះគឺជាក្រែមដែលយើងផលិតពីក្រមួនឃ្មុំហើយនឹងប្រេងដូងដែលល្អសម្រាប់ពេលដែលយើងយកទៅលាបពេលយើងធ្វើដំណើរតាមផ្លូវស្បែកស្ងួតបបោមកស្ងួតដៃយើងប្រេះស្ងួតអីហ្នឹងយើងអាចប្រើវាលាបទៅវាមានសំណើមរហូតដាក់ចេញមកនៅក្នុងកន្លោមួយទូជួយទូជាស្អាតបាទស្រួលដាក់តាមខ្លួនបាទស្រួលដាក់តាមខ្លួនហើយយើងក្រុមហ្នឹងយើងបានផលិតជាមីដូងដែរមីបាទមីនេះយើងផលិតពីម្សៅបន្លែហើយយើងមានធៀបផ្សំជាមួយដូងជាមួយអីច្រើនដូច្នេះប៉ុន្តែជាមីដែលផលិតពីធម្មជាតិរបស់យើងបាទដូងនេះយើងដាក់សាច់ដូងមែនវាមានភាគរយនៃខ្ទិះដូងប្រេងដូងអីចឹងទៅបញ្ចូលគ្នាទៅបាទបញ្ចូលគ្នាទៅបាទហើយនេះញ៉ាំទៅមិនដែរញ៉ាំទៅអញ្ចឹងនិយាយថាបើយើងញ៉ាំរសជាតិឆ្ងាញ់ក្លិនដូងឯងចេញក្លិនដូងឯងវាអត់សូវចេញប៉ុន្មានទេដោយសារក្លិនដូងវាជាគ្រាន់តែជាចំណីអាហារទេបើសិនយើងឲ្យក្លិនដូងខ្លាំងពេកវាទៅជាបង្អែមវិញបាទអញ្ចឹងវាអត់ស្អីមានក្លិនដូងទេវាភាគច្រើនក្លិនបន្លែហើយនឹងជាតិពងជាតិអីដែលយើងប្រើក្នុងវត្ថុធាតុដើមហ្នឹងបាទតោះគ្នានិយាយរួមកំពុងស្ដាប់នំនេះរាប់ផងណាហប់ចំនួនមុខមុខផងព្រោះឯងខ្ញុំឲ្យទីអ្នកបងអាចបានរាប់ទេដល់ថាវាច្រើនពេកបាទហើយរឿងដែលអស្ចារ្យមែនទែនយើងឃើញតែដើមដូងធ្លាប់តែញ៉ាំតែសាច់ធ្លាប់តែហូបតែទឹកផឹកតែទឹកដូងឥឡូវហ្នឹងមកជួបបងគឺទាំងអស់គ្នានិយាយរួមភ្ញាក់ផ្អើលខ្ញុំជឿថាទាំងអស់គ្នាមើលវីដេអូនេះហើយភ្ញាក់ផ្អើលឃើញថាគិតទៅដើមដូងមានតម្លៃណាបងបាទមានច្រើនហើយបងយកមកនេះយកតែដូងទុំឯនេះបាទតែដូងទុំមួយទេបាទហើយតែដូងទុំនេះមិញយើងទៅនិយាយតែរឿងសាច់ហ៎បាទបាទទាំងអស់ហ្នឹងអត់បោះចោលទេហ្នឹងនៅទៀតនៅពីរផ្នែកសំខាន់មកផ្លែហ្នឹងគឺអត់បោះចោលទេបាទអញ្ចឹងមិញយើងនិយាយបានផ្នែកខាងក្នុងច្រើនហើយបាទបាទបាទសាច់ហ្នឹងវាចេញទៅអានេះដែរហ្នឹងតែនេះបាទដល់ពេលយើងចង់និយាយថាយើងយកធាតុផ្សំសំខាន់របស់ដូងចេញអស់ហើយវានៅសល់អាកាដូងតែខ្មែរយើងយកទៅបោះចោលទេបាទទូទៅយើងយករបស់ចោលព្រោះយើងធ្វើតិចតួចយើងបោះចោលហើយយើងមិនធ្វើផ្អែមញ៉ាំហើយយើងបោះវាចោលហើយបាទតែអានេះពេលដែលយើងធ្វើហើយយើងអត់បោះចោលយើងសម្ងួតវាដាក់
ក្នុងថងនេះយើងចិញ្ចឹមសត្វគឺជំនួយអញ្ចឹងវាកាត់បន្ថយការចំណាយក្នុងសេដ្ឋកិច្ចគ្រួសារបានអានេះបងអត់មានលីអីទេអត់ទេអត់ទេអត់មានលីអត់មានលីអីទាំងអស់ហ្មងជាកាក់កាក់ដូងកាក់ដូងសុទ្ធហ្មងសុទ្ធសុទ្ធបាទតែបើយើងចិញ្ចឹមដូចជាចិញ្ចឹមខ្នាតធំទេតាត្រីវាច្រើនអីយើងអាចប្រើបន្លែដើម្បីជំនួយដែរដូចជាតកួនដូចជាអង្ករយកទៅប្របជាមួយវាយើងដាក់ឲ្យស៊ីទៅគឺវាឆាប់ធំហើយបាទវាអាចមានវីតាមីនផ្សេងផ្សេងជាតិជាច្រើនបាទចូលគ្នាហ្នឹងបាទអញ្ចឹងខ្ញុំឃើញបងប្អូននៅភ្នំពេញច្រើនបាទនៅកន្លែងកោះដូងកន្លែងអីហ្នឹងណាអូខ្ញុំអត់ដឹងថាទាំងអស់នេះបោះនឹងចោលអត់ហើយអានេះមើលបងយកមកខ្ចប់វាចេញមកស្អាតបាទហើយឲ្យត្រីត្រីវាចូលចិត្តស៊ីបងបាទចូលចិត្តណាស់អឺតែចូលចិត្តមែនតើហើយបងបាយទៅទៅវាមកបាទវាមកស៊ីវាមកស៊ីហ្មងបាទអញ្ចឹងបងប្អូនមើលនិយាយរួមកុំបោះចោលណាពីថ្ងៃនេះមើលវីដេអូនេះហើយឈប់បោះចោលតែឈប់បោះចោលបាទជាពិសេសអ្នកដែលកំពុងតែប្រកបមុខរបរតាក់ទងមួយដងបាទលក់ឃើញបងប្អូនខ្លះគាត់លក់តែខ្ទិះដងបាទបាទតែពេលអាកាសហ្នឹងមិនដឹងយកទៅណាខ្ញុំមានបោះចោលតិចទៀតពេលខ្ញុំចាំត្រីវគ្គក្រោយធំបងប្អូនអាចកម្មងត្រីបានដោយសារនេះជាត្រីធម្មជាតិហើយពីព្រោះអត់មានប្រើចំណីចំណីអីផ្សេងបាទដូច្នេះយើងញ៉ាំត្រីនេះគឺយើងមានលក្ខណៈយើងអត់បារម្ភអំពីការប៉ះពាល់ជាមួយសុខភាពទេវាធម្មជាតិសុទ្ធតែម្ដងបាទហើយអានេះបងលក់ដែរណាបងអានេះយើងទូទៅសប្ដាហ៍យើងអត់ទាន់លក់ទេដោយសារយើងគ្រប់គងនៅក្នុងចង្វាក់ផលិតកម្មគឺយើងចំត្រីចំអីក៏យើងសិនកាក់ដងនេះទៅអនាគតបងនឹងមានគម្រោងអាចថាឆ្នៃដើម្បីលក់បានទេបងទៅអាចលក់បានប៉ុន្តែវាស៊ីសងថាទំហំពាណិជ្ជកម្មរបស់យើងទំហំសប្ដាហ៍របស់យើងធំអត់ហើយយើងប្រើដងលើកម្រិតអត់ពីព្រោះយើងមានគម្រោងការចិញ្ចឹមត្រីយ៉ាងអីដែរតែខ្ញុំគិតថាពេលក្រោយជាមេរៀនមួយសម្រាប់ឲ្យបងប្អូនដែលមានកលែងកោះដូងច្រើនហើយយើងមិនគួរចោលអ្វីដែលយើងអាចផ្ដល់ជាផលប្រយោជន៍ហ្នឹងទេបាទយើងព្យាយាមប្រើអ្វីដែលជាធម្មជាតិយើងប្រសើរជាងយើងមើលអ្វីដែលល្អហើយវាប៉ះពាល់សុខភាពយើងកុំទិញវាបាទបើយើងបោះចោលទៅវាបាត់តម្លៃបាត់តម្លៃបាទបាទតែពេលយើងយកវាយកមកឆ្នៃទៅជាចំណីត្រីបាទបាទវាបានកាត់បន្ថយការចំណាយក្នុងសេដ្ឋកិច្ចបាទកាត់បន្ថយចំណាយហើយយើងបានចំណូលមកកាន់តែច្រើនបាទហើយអានេះគឺបងបានសាក់លបងហើយឃើញត្រីបងធំធំមកនៅពីក្រោយខ្ញុំនេះអូឃើញត្រីហ្នឹងគឺវាស៊ីអានេះតែម្ដងបាទស៊ីបាទស៊ីបាទហើយរាល់ថ្ងៃគឺបងបានតេស្តវារួចហើយបាទបាទតែបាទថាទៅអនាគតបាទសង្ឃឹមថានៅពេលដែលបងប្អូនគ្រប់គ្រងច្រើនខ្ញុំគិតថានិយាយរួមបងនឹងមានលទ្ធភាពផលិតអានេះកាន់តែច្រើនបាទបាទបាទអញ្ចឹងខ្ញុំគិតថាបងប្អូនដែលកំពុងតែប្រើដូចជាប្រេងដូងនេះខ្ញុំជឿថាមានច្រើនខ្ញុំឃើញនៅក្នុងផ្សារមានលក់ច្រើនបាទអញ្ចឹងតោះនេះជួយទិញនៅអ្វីដែលជារបស់ខ្មែរយើងឲ្យច្រើនបាទបាទទិញពីបងខ្ញុំគិតថាផ្ដល់តម្លៃមួយធំមែនទែនក្នុងការគ្រប់គ្រងអ្នកតកែវបាទអ្នកត្រាំកក់ទៅទិញអានេះមួយគឺបងនឹងមានលទ្ធភាពមិនមែនផលិតតែអានេះមួយទេបាទអានេះក៏ចេញមកច្រើនដែរហើយចេញមកច្រើនតែរួលៗបងប្អូនតែកំពុងចិញ្ចឹមត្រីយើងបានចំណីត្រីបាទតម្លៃធូរថ្លៃមានចំណីសត្វពីហើយបាទនេះមានអីវាស៊ីបានទៀតបាទអញ្ចឹងតោះនេះឃើញនិយាយរួមមកសង្វាក់ផលិតកម្មដែលបងពុងធ្វើនេះគឺវាមានតម្លៃខ្លាំងមែនទែនបងមែនទេបាទហើយអញ្ចឹងតោះនេះមើលនិយាយវាចូលដល់ប្រហែលមុខហើយហើយនេះគឺជាផ្នែកខាងក្នុងនៃសាច់ដូងបាទតែសាច់ដូងមួយទេសាច់ដូងអូបាទហើយចឹងមើលមានដីកុំទុកចោលជាពិសេសបងប្អូនអ្នកនៅត្រាំកក់ខ្ញុំឃើញដីខ្លះនៅតនេបាទចឹងនាំគ្នាដាំដូងឲ្យច្រើនហើយអ្នកកពតអ្នកអីហ្នឹងអ្នកនៅខេត្តផ្សេងៗនាំគ្នាដាំដូងឲ្យច្រើននេះគឺជាគំនិតច្នៃប្រឌិតមួយដែលខ្ញុំគិតថាដែលអស្ចារ្យ
បាទដែលយើងទាំងអស់គ្នាត្រូវតែនាំគ្នាបង្កើតវាឲ្យបានច្រើនវានឹងបានបង្កើតចំណូលបានច្រើនដល់យើងបាទបាទអញ្ចឹងនៅសល់អីផ្សេងទៀតទេបងយើងមានតែនំដែរធ្វើនំបាទយើងធ្វើនំទៅអីដែរអញ្ចឹងមាននំមានអីសម្រាប់បងប្អូនដែលមកលេងនេះក៏យើងអាចញ៉ាំនំបានបងប្អូនទាំងអស់គ្នាបានមើលពីផលិតផលដែលចេញពីសាច់ដូងហើយឥឡូវយើងចូលដល់ផ្នែកទី2អីគេដែរបងគឺសកៃដូងសកៃដូងឬក៏សំបកដូងតែខ្មែរយើងមានពាក្យរបស់វាគឺសកៃដូងហ្នឹងហើយបាទហើយយើងថាសំបកខាងក្រៅរបស់ដូងគេហៅថាសកៃដូងចំពោះដូងដែលយើងទិញពីវិជាកសិករគឺយើងចែកចេញជា3កម្រិតគឺយើងនិយាយអញ្ចឹងប៉ុន្តែក្នុងសំបកដូងនេះយើងឃើញមានកម្រិតច្បាស់ពីព្រោះកម្រិតដូងទី1គឺជាដូងធំល្អស្អាតដែលយើងនឹកឃើញដល់វត្ថុបុរាណរបស់ខ្មែរយើងតែឥឡូវយើងមានពងទឹកក្តៅយើងនិយាយថាអញ្ចឹងគឺយើងបាទមានសូមបាទធំនេះបាទដែលបងប្អូនកំពុងទស្សនានេះដែលគាត់ស្គាល់បំផុតគឺគេច្នៃទៅជាអញ្ចឹងបាទគេច្នៃទៅអញ្ចឹងគឺដូងដែលធំល្អស្អាតដូចនេះយើងធ្វើជាសុំប៉ាន់តែហើយសុំប៉ាន់តែនេះគឺវាជួយរក្សាកម្ដៅទឹកបានល្អពេលយើងដាក់ទឹកនៅក្នុងប៉ាន់នេះគឺកម្ដៅរយៈពេលពី8ទៅ10ម៉ោងបាទក្នុងពេលយើងដាក់ទឹកក្តៅម្ដងអញ្ចឹងយើងអាចញ៉ាំទឹកក្តៅបានរហូតវាមិនថ្លៃបាទឥឡូវទៅជាផលិតផលដែលពេញនិយមខ្លាំងប្រជាជនគាត់ចូលចិត្តប្រើច្រើនអ្នកគាត់ចង់រំលឹកពីអនុស្សាវរីយ៍អ្នកខ្លះគាត់ធ្លាប់ដឹងគាត់នឹកតាគាត់ទៅគាត់ទិញយកទុកក្នុងទូក្នុងតាំងគាត់ធ្លាប់អង្គុយផឹកតែមួយតាអីយ៉ាងហ្នឹងមួយតាមួយយាយពេលឃើញរូបរបស់ខ្ញុំបោះទៅគាត់មានអារម្មណ៍នឹកតាយាយគាត់គាត់ទិញទៅហ្នឹងគាត់ទិញបាទអានេះទិញពីបងហើយជាម៉ានបងនេះអានេះវាមាន2កម្រិតចំណុះទឹក1លីត្រកន្លះដែលដាក់ប៉ាន់ក្នុងទឹកបានទឹក1លីត្រកន្លះបាទគឺ20ដុល្លារបាទមួយបាទអញ្ចឹងមួយឈុតហ្នឹងមានប៉ាន់មួយដងនឹងមួយហើយសុំដែលមានចំណុះទឹក1លីត្រ6គឺ25ដុល្លារអូខេអាហ្នឹងមានទាំងប៉ាន់មានអីមួយឈុតទៅមួយឈុតចឹងហ្មងអូខេឥឡូវអាហ្នឹងយើងសបកដងហ្នឹងបាទហ្នឹងកម្រិតទី1យើងយកមកធ្វើអានេះសបកដងកម្រិតទី2កម្រិតទី2បាទកម្រិតទី2យើងដងដែលស្ទើរធំហ៎វាល្មមមិនអាចដាក់ប៉ាន់បានយើងយកមកកែឆ្នៃកាត់ទៅជាផើងសម្រាប់ដាំផ្កាដូចបងអូខេឥឡូវផើងអាធូព្យួរមិញបងបាទបានន័យថាអាអត់សូវល្អបាទវាតូចជាងវាតូចជាងបាទតូចជាងវាល្អដែរតែតូចជាងហ្នឹងបាទអញ្ចឹងយើងយកវាយកមកធ្វើអញ្ចឹងទៅដើម្បីដាក់ដាំផ្កាទូទៅរបស់យើងអានេះគេដាក់ផ្កាអីបងអានេះទូទៅយើងអាចដាំបានទាំងអស់ប៉ុន្តែភីច្រើនគាត់យកទៅដាំផ្កាលម្អដូចជាអូឃីដេដូចជាអីផ្សេងផ្សេងបាទតែទូទៅបើសិនជាយើងនៅក្នុងផ្ទះល្វែងដើម្បីលម្អផងដាំដំណាំអីដែលយើងអាចញ៉ាំបានក៏បានដែរមានជីមានខ្ទឹមអីក៏បានដែរអូអីទៅរបស់ពីច្រើននៅលើទីផ្សារដែលនាំចូលពីច្រើនក៏គិតពុះហែកវាផ្លែដូងវាហែកវាជាបំរែចុះបានចោលគុំវាបាទឃើញចឹងដែរហើយតទៅយើងអត់ពុះអត់ពុះអញ្ចឹងវាយ៉ាងម៉េចបងជាប់ជាងទីមួយជាប់ជាងទី2ចង់និយាយថាសុខភាពគឺវាល្អវានៅវាស្អាតជាងដែរបងបាទអានេះតើពេលស្រោចទៅទឹកមេតាណាបងយើងមានប្រហោងអូមានប្រហោងទូចនៅកន្លែងនេះមួយបាទមានប្រហោងបាទក្រោយមកគេចង់បានអាហ្នឹងគេយកទៅដាំទៅបាទបាទបាទហើយអានេះបាទដូចជំរាបជូនអ្នកទាំងអស់គ្នាអញ្ចឹងថាឥឡូវហ្នឹងការដាំផ្កាលម្អគឺកាន់តែច្រើនទៅច្រើនទៅហើយក៏មានប្រើថូដែលជាថូផ្លាស្ទិកច្រើនអញ្ចឹងបងប្អូនចង់ជួយបរិស្ថានពីថ្ងៃហ្នឹងទៅគឺកន្លែងបងគឺមានហើយមានបាទជាពិសេសគឺបងប្អូនដែលកំពុងដាំផ្កាដាំអីសាក់យកផងបងយកទៅដាក់មើលក៏លោមានភឿគាត់មើលភឿសម័យថ្មីគឺគេឲ្យតម្លៃលើបរិស្ថានច្រើនហ្នឹងបងអានេះវាល្អ
ទី1គឺវាជួយបរិស្ថានទី2ពេលយើងយកទៅដាំទៅអាជាតិសកៃដូងនៅនឹងវាពុកផុយតិចតិចតិចទៅវាទៅជាជីនឹងស្រួលចាក់ឬអូអានេះស្ថាបថាយូរយូរទៅនៅក្នុងផើងនេះវានៅក្នុងមួយដីមួយអីនេះវាទៅជាជីបាទទៅជាជីដែរបាទបាទហើយបើតាមមើលដូងមួយអញ្ចឹងប្រើបានប្រហែលជាប៉ុន្មានឆ្នាំមកយូរខ្ញុំធ្លាប់ដាំតាំងពីខ្ញុំធ្វើកម្មវិធីមករហូតដល់ហ្នឹងមិនទាន់ខូចទេអូបាទវានៅបានដូចថាពេលឫសដំណាំវាចាក់ហ្នឹងវាខ្លាយទៅជាជាប់វិញអឺសាវាចាក់ស្រេះនៅក្នុងបាទវាចាក់ស្រេះទៅវាកាន់តែជាប់បាទវាកាន់តែជាប់ហើយបដើបដើគឺអាផ្ទៃសកៃដងអីអីហ្នឹងវាទៅជាជីបាទទៅជាជីហ្នឹងអូលយមែនតើហើយវាបឺតទឹកល្អទៀតដោយសារអានេះវាមានជាតិទឹកពេលយើងស្រោចទៅវាបឺតចូលនៅក្នុងនេះអឺហើយតែពេលអញ្ចឹងទៅមកថាយើងដើរចោលផ្ទះពីរថ្ងៃអីបាទបាទមានទឹកនៅក្នុងហ្នឹងមានសំណើមស្រាច់ហ្នឹងបាទវានៅសងសំណើមនៅក្នុងថូផ្កានេះតែម្ដងលយមែនតើជួយជឿផលិតផលខ្មែរបាទធោដងដែលយើងចង់និយាយដងកម្រិតទី2ហ្នឹងគឺយើងឃ្វាលវាអញ្ចឹងទៅមើលបងអត់ដឹងថាយើងបំផាយទេទីពិតដងនេះយើងបានបំផាយហើយនៅខាងក្នុងអត់មានលលាវាទេយើងធ្វើឲ្យវាប្រហោងធំហើយយើងអ្នកបងប្អូនដែលស្រឡាញ់ការចិញ្ចឹមបាក់សៃអូសេកឬក៏អីហ្នឹងឬក៏ចាបអីនៅតាមទីហ្នឹងយើងអាចព្យួរអញ្ចឹងទៅវាចូលនេះជាសបុកចាបបាទសបុកចាបបាទនេះក៏ជាសបុកចាបដែរប៉ុន្តែសបុកចាបនេះលក្ខណៈលំអពីព្រោះវាមើលទៅវាទោះបីចាបនៅមនុស្សប៉ុន្តែជាទីគួរមួយអានេះវាយើងដាក់ព្យួរនៅកញ្ចក់ជួនៅផ្ទះនៅចកានៅអីបាទបាទនៅចកានៅអីសបោសัตว์សបោអីគឺសัตว์សัตว์វានឹងចូលទៅនៅក្នុងនឹងតែម្ដងអញ្ចឹងវាមានឆ្នៃពីម៉ូតផ្សេងផ្សេងទៀតណាបងផ្សេងផ្សេងទៀតអានេះម៉ូតវាចេះណានេះម៉ូតមើលទៅឈូតបាទស្អាតតោះនេះបាទមើលទៅវាធ្វើឲ្យកន្លែងយើងវាតាក់ទាញបាទតាក់ទាញអានេះបើថាបងប្អូនកំពុងមានដូចជា boutique បាទ hotel អីផ្សេងផ្សេងអាមាន resort សួនកំសាន្តសួនកំសាន្តអីផ្សេងផ្សេងដាក់នេះទៅគឺនឹងមាននិយាយរួមមើលទៅវាស៊ីធម្មជាតិវាស្អាតបាទហើយក្រៅពីនេះអានេះយើងយកដងដងទៅអានេះយើងយកសកៃដងហ្នឹងបាទដល់ពេលដងកម្រិតទី3មានន័យថាយើងជ្រើសរើសដងដែលតូចតូចបាទតូចរូបរាងអត់ស្អាតរូបរាងអត់ស្អាតបាទដូច្នេះយើងចាប់ដើមរើសវាហើយយើងយកទៅសកសបកចេញក្នុងការសកសបកយើងបានសាច់ផងយើងបានលាផងយើងបានសកៃផងអញ្ចឹងពេលយើងបានទៅជាសកៃដូចនេះកំពុងនិយាយហ្នឹងគឺយើងចូលក្នុងម៉ាស៊ីនដើម្បីវាយវាអូពេលដែលយើងវាយសកហ្នឹងយើងខ្ញុំតៃតែឃើញបងប្អូនតែយើងមានបច្ចេកទេសបាទបាទបកចេះទៅណាបងបកប៉ុន្តែនៅនេះយើងបកថាបកចេះមកបាទបាទតែនៅនេះយើងមានទំនើបជាងបន្តិចដោយសារយើងសកដៃហ្នឹងវាអត់ទាន់ចិតទេឯណាមួយសកមួយមិនសិនអត់ទេអបសិនឯដៃដែរប៉ុន្តែយើងមានរបៀបយើងដើម្បីឲ្យគាត់សក់បានលឿនហើយជួយកម្លាំងវាអាចស៊ីកម្លាំងអញ្ចឹងពេលយើងសក់វាហើយយើងត្រូវយកវាទៅចូលម៉ាស៊ីនដើម្បីវាយវាបាទពេលដែលយើងវាយវាយើងទទួលបានផលិតផល2សបកដូងហ្នឹងបាទទី1គឺយើងបានដូចជាម៉ាត់ដូចនេះម៉ាត់ដូចនេះគឺយើងយកវាទៅសម្ងួតឲ្យស្ងួតពេលយើងសម្ងួតស្ងួតហើយយើងស្រក់បេដូចនេះពេលដែលបងប្អូនចង់យកទៅដាំដំណាំឬក៏លាជីឬក៏ផ្សំដំណាំរុក្ខជាតិអីគាត់តែញ៉ានេះទៅស្រួលងាយដែរស្រួលវាស្រាលហើយវាយើងសម្ងួតហើយពេលដែលគាត់យកទៅលាយទឹកហើយវារីកវាមានច្រើនដល់ពេលច្រើនទៅគាត់អាចដាំបានច្រើនហើយបាទតែក្នុងមួយកញ្ចប់មានតែ5000លីត្រទេបាទហើយគាត់យកទៅដាំបានហើយអញ្ចឹងបានគាត់ទិញផើងផ្កាហើយគាត់ទិញអានេះគាត់យកដាំបានហើយបាទនិយាយរួមសម្រាប់បងប្អូនដែលដាំផ្កាបាទដោយអានេះហើយនឹងដោយអានេះហ្នឹងបាទគឺបងបានប្រាប់ថាបាទអានេះគឺជាដីដាំហ្នឹងឯងជីជីសកៃដងម៉ាត់ជីជីសកៃដងម៉ាត់ជីសកៃមានលាយមួយដីហ៎បងអានេះអត់តលាយទេអត់លាយមួយដីទេបាទបាទ
ប៉ុន្តែតែពេលបងយកមកគឺដាក់ចូលទៅអានេះគាត់ដាក់អានេះគាត់មានលីដែរអត់មានដីអីមកពីណាទេអត់មានមានតែសកៃដូងគឺសកៃដូងសុទ្ធយកមកដាក់ទៅហើយបាទតែយើងស្រោចទឹកទៅទៅជាខ្មៅចេញជាតិជីបាទស្រោចទឹកទៅវាទៅជាខ្មៅទៅជាជីហើយមើលទៅអឺរុក្ខជាតិល្អមែនតើណាបងចេញមួយផ្នែកជាកប៉ុងហ្នឹងហើយមួយផ្នែកទៀតទៅជាសរសៃទៅអូបាទវាជាសរសៃសរសៃបាទនឹងសរសៃនេះហើយដែលជាផលិតជាវត្ថុធាតុដើមសំខាន់ដែលយើងកំពុងធ្វើសប្ដងៃបាទពេលដែលយើងបានសរសៃនេះសុំមើលសរសៃតិចបាទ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 អញ្ចឹងតោះគ្នាបាទបងគាត់ប្រាប់មិញហ្នឹងនិយាយរួមវាយសកៃដូងហ្នឹងគឺចេញជា2បាទទី1គឺម៉ាត់មិញហ្នឹងយកទៅធ្វើជាជីបាទបាទជីយកទៅដាំផ្កាដោយតោះគ្នាបានមើលនៅក្នុងបាទនៅក្នុងនេះតែផ្កាលើតុកតែតែមានការអូខេដេក្រៅក្រៅក៏មានដែរបាទក៏ប្រើជីនឹងដែរបាទក៏ប្រើជីនឹងដែរតែពេលមួយទៀតគឺបងវាយចេញមកជាសរសៃចេះបាទបាទបាទនិយាយរួមវាយចេញមកវាចេញជា2ផ្នែកដូចដូចស្រូវអញ្ចឹងពេលយើងកិនស្រូវមកខាងអង្ករមកខាងអង្កាមអញ្ចឹងទៅបាទយើងកិនសកៃដូងមកខាងម៉ាត់មកខាងគ្រាមអញ្ចឹងទៅហើយបច្ចុប្បន្នយើងប្រើអានេះយកទៅធ្វើអីដែរបងអានេះយើងទូទៅយើងយកទៅសម្រាប់ធ្វើស្បែកជើងនេះអូនេះស្បែកជើងដែលជាហ្នឹងហើយយើងមានផលិតផលច្រើនទៀតបាទកំរាលជូតជើងបាទបាទតំណប់ចានអីប៉ុន្តែនេះយើងបង្ហាញតែរបៀបហ្នឹងគឺយើងអាចយកផលិតជាស្បែកជើងហើយស្បែកជើងនេះគឺគុណភាពល្អសម្រាប់បងប្អូនដែលប្រើវាពីព្រោះលក្ខណៈធម្មជាតិដូចនេះពេលយើងប្រើទៅវាមិនអាឡែស៊ីស្បែកទេអត់អាឡែស៊ីស្បែកហើយណាមួយវាអារម្មណ៍មួយបាទភាសាហើយនេះខ្ញុំកាន់ទៅបាទតោះនេះបើមានឱកាសមកលេងកន្លែងបងឬក៏តោះនេះអាចជួយជាវបាទអ្វីដែលបងកំពុងលក់នេះបាទអាចជួយជាវគាត់ទៅហើយនឹងអាចបាទទទួលអារម្មណ៍ដោយអ្វីដែលខ្ញុំកំពុងកាន់ជាងបាទបាទបាទហើយវាទូទៅវាជួយសម្អាតបាក់តេរីជើងយើងពីព្រោះវាមានជាតិមិនរលោងទេវាក្រើមក្រើមវាជាសរសៃតែពេលយើងពាក់ទៅវាជួយសម្អាតយើងបាទបងហើយចំពោះការធ្វើស្បែកជើងនេះចំពោះកណាត់អីគឺយើងធ្វើដល់ខ្លួនឯងទេគឺយើងមានរោងធ្វើនៅតកៅរបស់យើងនៅក្នុង workshop យើងតែម្ដងបាទធ្វើនៅគឺយើងបាទយើងមានរោងតម្បាញយើងបានផលិតជាកណាត់ដូចនេះហើយកណាត់នេះយើងបានយកមកកាត់ដេរដូចនេះជាមួយនឹងសរសៃសកៃដូងយើងបាទហើយយើងឃើញថាមានពណ៌នេះមួយទៀតដែលជាពណ៌ពិសេសហើយខ្ញុំចង់បង្ហាញជូនបងប្អូនទាំងអស់ថាខាងខ្ញុំមិនមែនផលិតតែកែច្នៃដូងរបស់មុខទេយើងបានពិសោធន៍អំពីការតម្បាញសរសៃចេកអញ្ចឹងដើមចេកយើងក៏យើងមានប្រយោជន៍ដែរទីមួយយើងបានផលិតជាกระดาษដើមចេកទៅជាថង់យូរផ្សេងផ្សេងហើយនឹងមួយទៀតយើងបានយកសរសៃវាទៅត្បាញពេលយើងត្បាញបានជាកណាត់ដូចនេះបងប្អូនឃើញស្រាប់នេះមិនមែនជារឿងដែលថាបន្លំអីទេគឺជាកណាត់ចេញពីសរសៃចេកសរសៃចេកមែនតើសរសៃចេកមែនតើយើងយកមកកាត់ទេចេញទៅជាអញ្ចឹងហេតុអីវាអត់ផុយណែបងបាទបាទហេតុអីវាអត់ផុយណែផុយទេបាទនឹងអត់ផុយទេអានេះគឺវាអត់ផុយណែបងនេះគឺជារបបកំហើញមួយដែលយើងកំពុងធ្វើពាក់ព័ន្ធចំធ្លាប់ឃើញនៅក្នុង YouTube អ៊ីនធឺណិតប៉ុន្តែគេតម្បាញរបៀបផ្សេងប៉ុន្តែខ្ញុំចង់ដឹងថាតើតម្បាញខ្មែរយើងដែលជាប្រពៃណីយើងយើងអាចធ្វើបានអត់ដូច្នេះពេលយើងតេស្តទៅយើងបានជាកណាត់ហើយយើងអាចយកមកកាត់ដេរយើងបានប៉ុន្តែយើងចង់ថាពេលយើងបានជាកណាត់យើងអាចធ្វើជាកម្មាមិនមែនតែធ្វើតែស្បែកជើងយើងអាចធ្វើកំរាលយើងអាចធ្វើជាកបូបស្ពាយក៏បានដែរជាកណាត់ស្បែកជើងបាទបាទតោះនេះបានស្ដាប់ហើយនិយាយរួមអស្ចារ្យមែនទែនបាទហើយផលិតផលដែលចេញមកពីដូងហើយបងបែកកំណត់ទៅជាមួយស្ទប់ជែកបាទបាទបាទស្ទប់ជែកបន្ថែមទៀតហើយវាចេញទៅជាផលិតផលនេះជាផលិតផលខ្មែរ
ស្នាដៃរបស់ខ្មែរយើងបាទសម្រាប់បងប្អូនអានេះយើងពាក់នៅផ្ទះនេះបងបាទពាក់នៅផ្ទះពាក់ដើរបានអត់អីទេអត់អត់ខូចគុណភាពវិញខ្ញុំទៅខ្ញុំប្រើស្បែកជើងនេះដើម្បីដើរខាងក្រៅបានដែរអាចដើរខាងក្រៅបានដែរបាទអញ្ចឹងបន្តនេះរាប់បដៅបដៅទៅអូយផលិតផលច្រើនមែនទែនបងមុនចូលទៅផលិតផលបន្ថែមទៀតចង់សួរបងថាលោតមកដល់ពេលនេះបងបងយល់ឃើញតម្លៃនៃអ្វីដែលបងឲ្យមួយក្រុមការងារកំពុងធ្វើបែបណាដែរនិយាយទៅមកដល់ពេលនេះមានមោទនភាពហើយខ្ញុំពិតជាមានកម្លាំងជំរុញខ្លាំងពីស្ថាបនិករបស់ខ្ញុំគឺលោកអភិបាលអូលីវីយេដែលគាត់តែងតែជំរុញឲ្យយើងមានកម្រិតឆ្នៃប្រឌិតយើងមានកម្រិតឆ្នៃប្រឌិតយើងរួមជាមួយនឹងក្រុមការងារយើងមានមោទនភាពហើយអ្វីដែលសំខាន់ខ្ញុំគិតថាហេតុអ្វីបានជាក្រុមការងារខ្ញុំអាចធ្វើបានអ្វីដែលសំខាន់យើងធ្លាប់គិតថាប្រហែលជាគាត់ធ្វើអត់កើតទេយើងនិយាយជាមួយគាត់អត់បានយើងព្យាយាមតាក់ទងគាត់អត់កើតថ្ងៃណាមួយគាត់មិនដឹងធ្លាប់រៀនអីប៉ុន្តែមកដល់ពេលខ្ញុំយល់ថាមនុស្សយើងមានគូក្បាលជាមនុស្សដូច្នេះគាត់មានកំណត់មួយយ៉ាងគឺជា IQ ដែលអាចធ្វើអ្វីមួយដោយខ្លួនគាត់ប៉ុន្តែមកពីយើងអត់ទាន់បានដល់ខាត់គាត់ទោះបីធម្មជាតិគាត់ពិការក៏ដោយបាទទោះបីធម្មជាតិគាត់ពិការក៏ដោយគាត់នឹងអាចធ្វើអ្វីបានប៉ុន្តែស៊ីសងលើយើងឲ្យឱកាសអត់ប៉ុណ្ណាបង្ហាត់បង្ហាញគាត់ប៉ុណ្ណាបង្រៀនអំពីបំលិនជីវិតរបស់គាត់យ៉ាងណាដល់ពេលនេះខ្ញុំមានបទពិសោធន៍ទៀតថាខ្ញុំអាចដំណើរការដោយរួមជាមួយបុគ្គលិកដែលគេហៅថាជាបរិញ្ញាបត្រសង្គមមួយជាសិប្បកម្មបែបបរិញ្ញាបត្រមួយដែលយើងជាមនុស្សធម្មតាមានចំណេះដឹងខ្ពស់អាចធ្វើការជាមួយនឹងបងប្អូនដែលមានពិការភាពដែលអត់មានចំណេះដឹងប៉ុន្តែគាត់មានជំនាញគាត់ប្រកបដែលអាចជួយឲ្យយើងមានផលិតផលច្រើនដល់ថ្ងៃនេះបាទពេលដែលចាប់ផ្ដើមដំបូងពិបាកខ្លាំងហ្នឹងវាជាចំណុចចាប់ផ្ដើមយើងពិបាកប៉ុន្តែពេលដែលយើងនៅជាមួយគ្នាយើងយល់ចិត្តគ្នាចំណុចយល់ចិត្តគឺជាអ្វីដែលសំខាន់ពីព្រោះថាមិនមែនតែបញ្ចូលជំនាញអីគាត់ទេប៉ុន្តែរស់នៅជាមួយគ្នាដោយយល់ចិត្តគ្នានេះអាចទៅមុខបានតែបើសិនជាយើងរស់នៅជាមួយគ្នាគាត់ថាអូរញយគាត់ធ្វើប៉ុន្តែគាត់អត់យល់ចិត្តយើងផងធ្វើបានដូច្នេះយើងព្យាយាមធ្វើជាមួយគាត់ឲ្យគាត់យល់ចិត្តយើងព្យាយាមយល់ចិត្តគាត់ថាគាត់អាចធ្វើអីបានពេលនោះយើងចាប់ដើមបែងចែកតាមសមត្ថភាពរបស់គាត់បាទពេលអញ្ចឹងបានច្រើនរហូតមកដល់ពេលនេះបងទិញអីគេចូលខ្លះបងទិញដងតុំហ្មងបាទក៏ទិញស្កៃដងទិញអីដែរបងទូទៅនៅនេះយើងអត់ប្រើស្កៃដងពីគេទេព្រោះអីយើងកែច្នៃដងអញ្ចឹងយើងព្យាយាមទិញពីជាកសិករផ្លែដងតុំពីជាកសិករជាពិសេសនៅកន្លែងនេះនៅក្នុងអំឡុងកូវីដ19ដែលស្ថានភាពបច្ចុប្បន្នពិបាកកាលនេះវាពិបាកមែនពិបាកលក់កសិករខ្លួនឯងពិបាកលក់ពីព្រោះថាមនុស្សដើរចេញកែវលេងបាទអញ្ចឹងទោះបីយើងមានអីក៏សម្រាប់តែខ្លួនឯងដែរចុះតម្រាំតែគាត់មានដងច្រើនគាត់ទៅធ្វើម៉េចអញ្ចឹងម្នាក់គាត់សល់ដងច្រើនយកមកលក់ឲ្យបងច្រើនដូចនៅក្នុងម្លងគឺគាត់យកមកលក់អញ្ចឹងកន្លែងយើងបានជួយទិញកសិផលពីជាកសិករនៅនៅតំបន់នេះបានច្រើនហើយយើងយកមកយើងកែច្នៃនៅនេះទៅហើយជួយទាំងការងារផងជួយទាំងបងប្អូនអ្នកស្រុកនោះឲ្យគាត់អាចលក់ដែរគាត់បានទៀតពេលដែលចាប់ដើមដំបូងអ្នកភូមិគេឆ្ងល់ដែរហើយចុះមកហោស៊ីអីអញ្ចឹងខុសគេខុសឯងអញ្ចឹងគាត់ឆ្ងល់ហើយបងថាដំបូងគាត់ដងឆ្នៃទៅព្រេងកើតដែរឬក៏បែបណាបងណាបាទពីដំបូងគាត់អត់ដែលចូលទេពីព្រោះទូទៅទម្លាប់របស់គាត់ពេលណាមានក្រុមការងារដូចនេះយើងគាត់អត់សូវហ៊ានចូលទេប៉ុន្តែយើងចាប់ដើមមើលអំពីសកម្មភាពរបស់ខ្ញុំនោះនេះខុសពីគេខ្ញុំមិនដឹងថាគាត់សង្កល់ឃើញអត់ទេខុសពីគេដោយសារសកម្មនេះអត់មានធ្វើរបងទេអូបាទហេតុអីបានថាយើងអត់ធ្វើរបងមិនថាយើងមិននេះទេ
ប៉ុន្តែអ្វីដែលយើងអត់ធ្វើរបងដើម្បីបើកបង្ហាញឲ្យអ្នកស្រុកគាត់ឃើញថាទីនេះគឺជាកន្លែងទលំទលាដែលគាត់អាចចេញចូលមើលស្វាគមន៍ជានិច្ចស្វាគមន៍ជានិច្ចបាទនេះជាស្វាគមន៍ជានិច្ចធ្វើរបងទីត្រីដែលយើងចិញ្ចឹមនៅក្នុងស្រះនៅខាងនេះគឺជាត្រីមួយដើម្បីលម្អគាត់អាចនាំកូនកូនគាត់មកលេងអ្វីដែលសំខាន់យើងចង់បើកទលាឲ្យប្រជាជនគាត់មកមើលថាតើអ្វីដែលគាត់កំពុងតែផលិតសពថ្ងៃជាវត្ថុធាតុដើមសំខាន់អត់សម្រាប់បាទសម្រាប់យើងសម្រាប់ប្រើប្រាស់ក្នុងអញ្ចឹងសប្តាហ៍ថ្ងៃនេះជាជនគាត់យល់ពីយើងគាត់ចូលមកមើលគាត់ចូលមកមើលបងប្អូនគាត់ធ្វើការគាត់ចូលមកមើលកូនគាត់ដែលមានពិការភាពធ្វើការគាត់ចូលមកមើលអ្នកស្រុកអ្នកភូមិគាត់ធ្វើការនៅទីនេះវាពិតអ្នកដែលមានពិការភាពសឹងថាសំណាងជាងអ្នកអត់ផងដោយសារគាត់មានការងារធ្វើគាត់មានចំណូលដោយសារពេលកន្លែងបងផ្ដល់អតិភិបទៅពួកគាត់ដូច្នេះគាត់មានសំណាងច្រើនហើយគាត់មានការងារធ្វើគាត់មានចំណូលគាត់មានអីគាត់មានជំនាញបាទបាទបាទអញ្ចឹងតោះនេះបានស្ដាប់បាទសាច់រឿងក៏ច្រើនផលិតផលដែលផលិតចេញមកពីដូងក៏ច្រើនបាទហើយខ្ញុំអ្នកមួយក្រុមការងារដែលចុះមកផលិតវីដេអូនេះនិយាយរួមបើផ្នែកធំធំថាចុះហើយក៏ហេតុអីដូងមានតម្លៃម្លេះហេតុអីបានជាកាលពីមុនយើងនាំគ្នាខ្ញុំហើយមួយគ្រួសារអីយើងក្រៅពីផឹកទឹកដូងហ្នឹងថាយកដូងមកធ្វើអីបាទដឹងថាផ្លែដូងមួយចំនួនយកមកធ្វើជាចាហួយយកមកធ្វើជាអីបាទបាទប៉ុន្តែទៅពេលមកកន្លែងបងនិយាយរួមគឺអស្ចារ្យមែនទែនបាទហើយអ្វីដែលបងកំពុងកែច្នៃមួយទៀតបាទគឺនៅខាងក្រោយនេះឃើញត្រឡោកដូងបាទត្រឡោកដូងបាទបាទនេះត្រឡោកដូងដែលបងធ្វើចេញមកឆ្លាក់ចេញមកស្អាតស្អាតតោះនេះមើលស្អាតមែនទែនដូងរបស់យើងគឺលលាដូងដែលទូទៅខ្មែរយើងភាគច្រើនគឺយកវាទៅដុតចោលដុតចំណីអាហារឬក៏ស្វាត់ចោលផ្សេងៗតែអានេះមិនទៅជីជីកើតទេបាទយូរឆ្នាំប៉ុណ្ណាក៏អត់លលាទៅជីជីទេព្រោះវាខ្លឹមអញ្ចឹងបើយើងចោលវាគ្រាន់តែទៅអញ្ចឹងដូច្នេះចាស់បុរាណខ្លះបាទអាណាអត់សូវស្អាតទេបាទយកទៅដុតមកទៅដុតបាទទៅដុតតែយើងនៅនេះផ្នែកទី3នៃលលាដូងយើងឃើញថាវាស្អាតណាស់វាមានក្លិនល្អវាមានអីអញ្ចឹងនេះបាទអញ្ចឹងយើងធ្វើវាទៅជាអានេះប៉ែងហើយបងអានេះប៉ែងយើងញ៉ាំប៉ែងអានេះគេហៅតឡោកតឡោកមួយទៀតតឡោកអញ្ចឹងយើងមានកម្រិតរបស់វាយើងយកមកយើងធ្វើឲ្យស្អាតអញ្ចឹងទៅយើងទៅជាចង់និយាយបើនិយាយខ្មែរគេថាសង្ហារឹមម្យ៉ាងពីព្រោះយើងយកមកតុបតែងបាទយើងយកមកតុបតែងយើងទៅដេកัวដាំផ្ការបស់យើងយើងធ្វើពីតឡោកបងបាទនឹងអាលាដងដែលមិនសូវស្អាតតែយើងក៏ក្រាស់ក្រាស់ល្អយើងធ្វើជាជីជៀនដែលលាយជាមួយស្ពាន់ធ្វើជីជៀនបានទេណាបងហេតុអីបានត្រូវលាយទៅមួយស្ពាន់អញ្ចឹងអានេះជីគ្រាន់តែជាសិល្បៈអីបងសិល្បៈនៃការដេកัวដើម្បីបញ្ចូលអីចឹងយើងអាចធ្វើជីជៀននេះបានបាទជីអីបើថាអានេះគឺត្រឡោកដងមែនទែនហ្មងណាបាទបាទត្រឡោកដងបាទជីជៀនហ្នឹងទៅបាទបាទនេះជារឿងតបតែងតិចតួចតែมันអត់មានតម្លៃទេបាទតោងសោតោងសោអញ្ចឹងរូបសัตว์រូបអីបាទជាប់ដែរណាបងបាទបាទជាប់បាទអានេះដោយសារបងថាវាដូចជាឈើក្លឹមអញ្ចឹងបាទជាឈើក្លឹមអត់ទៅលាយទេបាទវាអត់ទៅលាយទេបាទហើយវាមិនងាយទៅណាទេអត់ទៅណាទេបាទតាមព្រោះអាយុវែងជាងមនុស្សយើងទៀតចូលក្នុងដីវាអត់ពុកផុយអីទេអានោះវាក្លឹមហើយអូដូចជានេះអីយើងផលិតទៅជាឡេវអាវដែរមានអូធ្វើឡេវអាវបានទៀតណាព្រោះឥឡូវឡេវអាវបុរាណពីច្រើនគេយកអញ្ចឹងយើងខ្ចប់វាអូអាវក៏តាំងហើយយើងធ្លាប់តែឃើញនេះឡេវអាវខ្ញុំនេះឡេវអាវជ័របាទបាទអាវគេធំធំល្អគេយកទៅគេខ្ចប់កណាត់សូត្រអីបាទអានេះបើជាហៅបរទេសខ្ញុំអត់ដឹងទេជាហៅ LV ជាហៅកាវថ្លៃថ្លៃមិនដឹងជាគាត់មើលវីដេអូខ្ញុំអត់
បាទមើលវីដេអូរបស់ក្រុមចាបក្រហមនេះខ្ញុំគិតថាតាមទួលគាត់មកទិញពីកន្លែងបងតើបាទកុំបាទហើយខ្ញុំលើកទៅចិត្តប្រហែលជាវីដេអូនេះមានបងប្អូនដែលកំពុងតែផលិតកាវខ្ញុំជឿថាមានកំពុងតែមើលវីដេអូនេះតោះនេះអាចពិចារណាបានគុំទៅទិញលាវអាវរហូតដល់ចិនបាទរហូតដល់ប្រទេសក្រៅអត់ទេនេះតោះនេះមើលគឺខ្មែរយើងផលិតបានហើយជារបស់ធម្មជាតិទៀតជារបស់ធម្មជាតិអូលុយមែនទេបាទហើយមើលវាមិនមែនតែអានេះវាមិនមែនតែជាប់ទេបងវាស្អាតទេស្អាតស្អាតបាទលោកប្រើយូរទៅវាខ្មៅកាន់តែលោកល្អកាន់មកចាស់ខោអាវកាន់ទៅវាកាន់តែស្អាតទៅស្អាតទៅណាបាទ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 ហើយអ្វីដែលវាសំខាន់វាធម្មជាតិបាទបាទហើយនេះជាផលិតផលរបស់អ្នកតកៅបាទអូលុយមែនទេហើយខ្ញុំឆ្ងល់ចេះបងអាហេតុអីអានេះត្រឡោកវាទូចមែនហាត្រឡោកធំដងធម្មតាធំធំតែអានេះយើងគូរពិភពដែរដោយសារនេះគឺជាដងកប៉ាល់ខ្មែរយើងអូវាមានលលាធំចេះបាទធំស្អាតធំធំហើយអានេះទៅវាអាចថាដងកប៉ាល់ដែរប៉ុន្តែពេលដើមវាលៃខ្ពស់ទៅលែងយើងបេះបានទៅក៏វាលលាតូចទៅប៉ុន្តែអាប្រភេទដែលតូចដូចនេះមិនមែនជាដងកប៉ាល់ខ្មែរយើងទេអូជាដងទឹកកអូបដងអីដែលខ្មែរយើងនិយមប្រើឥឡូវហើយគាត់ជួចចោលអីចឹងទៅព្រោះថាគាត់ដឹងថាយកទៅលក់នៅណាគាត់ប្រមូលយកមកយើងក៏ជួយចេញគាត់ក្នុងតម្លៃល្មមៗទៅដើម្បីប្រមូលខ្ញុំឃើញតាមផ្លូវទៅកោះធំផ្លូវទៅកោះធំខេត្តកណ្ដាលឃើញយ៉ាងចោលលេងសម្រាប់បាទដងភ្លើងដងមានភ្លើងទូទូបាទបាទរបស់ហងបាទបាទអញ្ចឹងអានេះក៏យើងអត់ចោលដែរបាទតោះនេះផឹកទឹកតែបាននេះនេះទឹកតែបាទអាចផឹកទឹកតែបាននេះខាងក្នុងក្ដៅថាយ៉ាងណាបាទបងប្អូនមើលនេះគឺជាពេញតែដែលខ្ញុំគិតថាបើបងប្អូនញ៉ាំពេញតែនេះនៅក្នុងផ្ទះខ្មែរអូហើយនៅកន្លែងរមណីយដ្ឋានមួយចំនួនអូអានេះគឺមានអារម្មណ៍មែនតើវាធម្មជាតិហ្នឹងបងមែនទេបាទបាទជាធម្មជាតិបាទអានេះដាក់ទៅក្ដៅទេបងអត់ក្ដៅទេមកល្មមដោយសារមិនមែនអត់មានជាតិដែកជាតិអីអញ្ចឹងវាអត់ទៅមានកម្ដៅជាងទៀតទេវាអត់លឿនណាសោកកម្ដៅមកលឿនទេបាទបាទវាជាឈើបាទជាឈើបាទវាជាឈើអញ្ចឹងវាអត់ក្ដៅទេបាទបាទអញ្ចឹងយើងអាចកាន់ញ៉ាំបានវាអត់ប៉ះបាទបើពេញធម្មតាដាក់ទៅអាចក្ដៅលឿនជាងនេះដែរហ្មងបាទបាទលឿនបាទពេញពេញថ្មពេញកែវពេញថ្មលឿនពេញពេញថ្មពេញកែវគឺលឿនហើយលឿនលឿនអញ្ចឹងអានេះគឺវាលយធំថាវាចម្លងកម្ដៅយឺតបាទវាចម្លងកម្ដៅយឺតអញ្ចឹងវាស្រួលកាន់ញ៉ាំបាទបាទនេះបានស្ទើរតែអត់ចម្លងកម្ដៅគឺទៅយើងអាចកាន់ញ៉ាំបានបាទបាទហើយអ្វីដែលខ្ញុំឆ្លាញ់ជាងគេគឺអានេះបាទតោះនេះក្នុងចំណោមតឡោកដូងដែលបងកំពុងឆ្នៃនេះគឺអានេះឯងបាទមើលតោះនេះទៅជាថោផ្កាមួយដែលមានជាប់ទេនេះបាទហើយមិនមែនជាប់ទេបាទគឺធម្មជាតិសុទ្ធតែម្ដងដើមនេះក៏មិនមែនជាប់ដែរដើមនេះបាទដើមពិតពិតបាទដើមពិតពិតធម្មជាតិពិតហើយតោះនេះមើលស្រស់មែនទែនហើយអ្វីសំខាន់ដូចបងបានលើកឡើងអញ្ចឹងវាទៅជារបស់លម្អបាទបាទបាទវាទៅជាគ្រឿងសង្ហារឹមហើយតោះនេះមើលអញ្ចឹងពីថ្ងៃហ្នឹងទៅញ៉ាំដូងហើយកុំបោះដូងចោលបាទដងទុំកំបោះចោលកុំយកទៅដុតបាទទីតោះនេះអាចឆ្នៃទៅចេះគឺវាមានតម្លៃជាងឆ្ងាយណាស់បងបាទអ្វីដែលយើងចង់ឆ្នៃបន្តគឺ design ផ្សេងផ្សេងដើម្បីដាំដើមឈើទៀតទេយើងចង់ធ្វើចលងព្រោះមានចលងចលងដែលនេះយើងអាចប្រើជាមួយនឹងសកៃដងទៅធ្វើឲ្យរុក្ខជាតិដុះបានល្អពិសេសឃើញម្រេចឃើញអីគេដាំចលងល្អបាទព្រោះថាមានរុក្ខជាតិលម្អខ្លះជាលក្ខណៈវល្លិដូចជាមលូដូចជាអីចឹងវាឡើងចលងហ្នឹងបាទអញ្ចឹងខ្ញុំគិតថាខ្ញុំអាចពង្រីកបន្ថែមទៅលើ
ការកែច្នៃធ្វើយ៉ាងម៉េចឲ្យអស់លទ្ធភាពដើម្បីឲ្យយើងកាន់តែពង្រីកឲ្យមានពលកម្មកាន់តែច្រើនធ្វើឲ្យគាត់មានកាន់តែអរគុណបងហើយចាខ្ញុំឃើញគំនិតបងកែច្នៃច្រើនមែនទែនហើយខ្ញុំសង្ឃឹមថាអ្នកតកៅនឹងគ្រប់គ្រងឲ្យច្រើនបាទនេះជាផលិតផលរបស់អ្នកតកៅអ្នកតកៅត្រូវតែគ្រប់គ្រងអ្នកតកៅឲ្យបានច្រើនបាទនោះនេះប្រើបាទឈប់ទិញធូបការជួពីថ្ងៃនេះតទៅបងប្អូននេះត្រូវតែនាំគ្នាទោះបីជាថ្លៃខុសគ្នាបន្តិចបន្តួចអីក៏តត្រូវតែនាំគ្នាប្រើរបស់ខ្មែរយើងឲ្យច្រើនជាពិសេសគឺតកៅហើយអ្នកដែលទៅលេងកពតពីថ្ងៃហ្នឹងទៅមុនទៅកពតចូលមកនេះសិនបាទកុំចេះទៅហួសទៅហួសអញ្ចឹងអត់ទេវាខាត់ថ្លៃសាំងណាបាទនាំគ្នាចូលមកបន្តិចមើលមកមើលអ្វីដែលជាគំនិតក្រុមការងារចាប់ក្រហមបាទក្នុងកម្មវិធីជាពិសេសក្នុងកម្មវិធីក្តីសម័យខ្ញុំនេះគឺយើងចង់យើងចំណាយជិះពីភ្នំពេញមកគឺមកទីនេះគឺដើម្បីចង់ឲ្យទាំងអស់គ្នាដឹងបាទឲ្យដឹងថានេះសហគមន៍មួយរូបនេះគាត់កំពុងតែលះបង់ជាមួយនឹងក្រុមការងារទាំងពេលវេលាទាំងទឹកចិត្តទាំងថវិកាគឺដើម្បីបែបណាឲ្យស្រុកខ្មែរយើងជាស្រុកដែលសម្បូរគំនិតបាទស្រុកដែលសម្បូរគំនិតច្នៃប្រឌិតបាទស្រុកដែលយើងអត់ចេះតែបោះចោលទេពីថ្ងៃហ្នឹងទៅអត់ចេះតែបោះចោលទេគឺយើងនាំគ្នាកែច្នៃឲ្យខ្លាំងបំផុតបាទបានហើយខ្ញុំសូមតសើបងមែនទែនដងតមកផ្លែសោះគឺបងច្នៃបានច្រើនមែនទែននេះគឺជាអ្វីដែលទាំងអស់គ្នាត្រូវតែនាំគ្នាគ្រប់គ្រងហើយនាំគ្នាមកមើលបាទជាពិសេសគឺនាំកូនកូនមកមើលពីគំនិតកែច្នៃដែលវាអាចជួយឲ្យខួរក្បាលយើងគំនិតយើងវាកាន់តែរឹងមាំទៅអនាគតណាបងបាទបាទបានហើយខ្ញុំចង់សួរដើម្បីឲ្យបងប្អូនដែលគាត់កំពុងទស្សនានឹងដឹងថាអ្វីទៅជារបៀបដែលបងទៅយកគំនិតទាំងនិតទាំងអស់ហ្នឹងមកនេះរយៈពេល5 6ឆ្នាំដែលបងបានចាប់ផ្ដើមនេះបងទៅយកគំនិតទាំងអស់ហ្នឹងមកពីណាបាទទីពិតទៅយើងអាចថាដំបូងយើងមានផលិតផលគោលនឹងក្រោយមកគំនិតអ្វីសំខាន់គឺយើងបានបំបែកពីព្រោះថាពេលយើងមានផលិតផលគោលនឹងផលិតផលផ្សេងទៀតវាគ្រាន់តែជាសម្រាមឯងព្រោះយើងអាចបានគិតដល់ពេលយើងជាសម្រាមហ្នឹងវាច្រើនពេកច្រើនពេកយើងរកកន្លែងទុកអត់ឃើញបាទរកកន្លែងទុកអត់ឃើញហើយបងអត់ចង់ដុតទេបាទអត់ចង់ដុតទេបាទព្រោះកន្លែងដុតអត់ឃើញទីព្រោះកន្លែងដុតអត់ឃើញដូចជាយើងត្រូវការបំបាយបាទអាហ្នឹងដែលធ្វើឲ្យបងណាគិតបាទគិតធ្លាក់ចេញមកពេលដែលយើងបំបាយយើងឃើញព្រោះថាសកៃដងមកដុំពេលយើងដំបូងយើងយកទៅសាច់ទេបាទយកទៅកែច្នៃក្រោយមកនៅសល់មកដុំពេលដងដូចនេះយើងឃើញតូចបាទប៉ុន្តែពេលយើងប្របាយវាចេញធំច្រើនដូច្នេះក្នុងមួយថ្ងៃយើងផលិតរាប់រយផ្លែច្រើនអញ្ចឹងក្នុងមួយថ្ងៃមួយថ្ងៃវាគោទៅគោទៅច្រើនអញ្ចឹងយើងត្រូវការហូបទីប្របាយព្រោះយើងដុតទាំងអស់គាត់បានអញ្ចឹងប្របាយយើងត្រូវការយកម៉ាស៊ីនប្របាយពេលចាប់ប្រាំបបាយយើងចាប់ប្រាំឃើញឃើញវត្ថុធាតុដើមដែលយើងថាគួរតែធ្វើយ៉ាងម៉េចបន្តដូចជាយើងសល់អញ្ចីកប៉ុងដីដូងបាត់បាញ់សរសៃធ្វើយ៉ាងម៉េចយើងមានដំបានយើងសាយើងតេះមើលយើងសាកល្បងទៅស្បៃជើងតើដល់ពេលយើងសាកល្បងជោគជ័យអស់ចឹងយើងកែច្នៃសាករកន្លែងកាត់ស្បៃជើងយើងស្គាល់ចិត្តយើងចាប់ប្រាំមើលពេលហើយយើងថាតើស្បៃជើងវាល្អដែរចឹងយើងត្រូវធ្វើអីទៀតបានអាចយងយកកម្រិតទៅអូបើធ្វើទៅនេះបែរជាល្អនេះយើងចាប់ផ្ដើមមើលមួយជ្រុងមួយជ្រុងអូបាទអញ្ចឹងតោះនេះឃើញហ៎អឺខ្ញុំចាប់អារម្មណ៍ចំណុចដែលបងនិយាយមិញថារបស់នៅពេលដែលយើងគិតដល់វាជាសម្រាមបាទបាទរបស់ដែលយើងមើលទៅយើងគិតដល់វាជាសម្រាមបាទប៉ុន្តែរបស់តោះតែយើងគិតដូចបងចាប់ដើមគិត
ជំរុញការគិតយើងពីមួយថ្ងៃទៅមួយថ្ងៃគិតទីដងវាលែងខ្លាយជាសម្រាមវាទៅជារបស់ដែលមានតម្លៃហើយវាជួយទៅដល់បរិស្ថានទៀតបាទហើយខ្ញុំចាប់អារម្មណ៍ត្រង់មួយថានិយាយរួមសុំសរសើរដែលបងអត់ដុតបាទដោយសារខ្ញុំឃើញស្រុកខ្មែរយើងបាទឃើញបងប្អូនមួយចំនួនអាសាដុតហ៎បាទជាពិសេសនៅតាមភូមិនៅតាមអីហ្នឹងរហូតដល់ទីក្រុងបាទបាទបាទរាល់ថ្ងៃនៅចិត្តផ្ទះខ្ញុំក៏សបោអ្នកដុតដែរអញ្ចឹងបានថាពីថ្ងៃនេះទៅតោះនេះអាចធ្វើតាមបងកុំតន់អាចដុតបាទកុំតន់អាចដុតគិតសិនបាទគិតសិនឆ្នៃវាឲ្យអស់លទ្ធភាពសិនកុំងាកដុតបាទបាទហើយដុតទៅវាបំពល់បរិស្ថានមែនទេបងបាទបាទហើយយើងអ្នកដុតហ្នឹងក៏ស្រូបផ្សែងហ្នឹងទៀតបាទហើយអញ្ចឹងវាប៉ះពាល់ដល់សុខភាពយើងផ្ទាល់ទៀតបងខ្សែអត់នេះយើងសកៃដងដែលយើងបាទខ្សែនេះមិនយកមកវិក្រៅទេខ្សែនេះគឺបងឆ្នៃខ្លួនឯងទៀតទីសកៃដងហ្នឹងដែលយើងធ្វើបាទនេះគឺជាការងារបង្កើតការងារបាទគឺជារឿងដែលតោះនេះគិតថាវាសាមញ្ញប៉ុន្តែសម្រាប់ខ្ញុំសាមញ្ញបែបអស្ចារ្យបាទអឺខ្ញុំគិតថាអ្វីដែលបងកំពុងធ្វើនេះវាកម្រហើយវាគួរតែជាគំរូសម្រាប់បងប្អូនកំពុងធ្វើអីផ្សេងទៀតបាទឥឡូវបងធ្វើតែដូងឯងចុះស្វាយចុះតំណាំផ្សេងទៀតបាទចុះដើមកស៊ូប៉ុន្តែបងចុះដើមកស៊ូយើងយកជ័រកស៊ូហើយចុះហេតុអីកាប់វាយកទៅធ្វើជាអស់ចុះហេតុអីយើងមិននាំគ្នាឆ្នៃទៅជាសង្ហារឹមមែនទេបងបាទនេះគឺជាគំរូមួយដែលខ្ញុំគិតថាវីដេអូមួយនេះនឹងខ្លាយទៅជាដើមទុនសម្រាប់បងប្អូនផ្សេងទៀតដែលកំពុងរស់ស៊ីនៅក្នុងវិស័យផ្សេងទៀតក្រៅពីដូងបាទទាំងអស់គ្នានាំគ្នាបង្កើតរឿងដែលផលិតផលដែលអស្ចារ្យរឿងដែលអស្ចារ្យដែលសំបីតាចំនួនមុនដូនតាយើងក៏ប្រហែលជាមិនទាន់បានធ្វើដែរឥឡូវគឺបងបានធ្វើលើសពីអ្វីដែលដូនតាបានផ្ដល់ជូនផលិតផលមានច្រើនណាស់នៅក្នុងវីដេអូនេះតោះអ្នកចង់ទិញអាចតាក់ទងមួយបងផ្ទាល់នៅក្នុងលេខទូរស័ព្ទនៅក្នុងវីដេអូនេះផ្ទាល់ហើយបើមានពេលសូមតោះអ្នកចូលលេងផងអត់ឆ្ងាយទេពីផ្លូវជាតិលេខ2ផ្លូវជាតិលេខ3មកបងបាទហួសអាកន្លែងផ្លូវបត់អង្គតាសោបន្តិចបាទបាច់គូបាទហើយចូលមកតាមខ្លាំងទីវត្តវត្តអង្គមន្ត្រីបាទវត្តអង្គមន្ត្រីបត់ចូលមកឃើញគាត់ហើយបាទហើយសិប្បកម្មអត់មានលបងទេបាទនេះលើកទី1ហើយលើកទី1ខ្ញុំចុះថតសិប្បកម្មដែលអត់មានលបងអត់មានលបងបាទអត់មានលបងគឺបើកឲ្យអ្នកទាំងអស់គ្នាចូលស្វាគមន៍យានិចបាទហើយជាចុងក្រោយមានអីផ្ដាយផ្ដាំដល់អ្នកទស្សនាដែរជាចុងក្រោយខ្ញុំសូមអរគុណដល់ក្រុមការងាររបស់ Supplement Business Cambodiaដែលបានចុះមកដល់កន្លែងខ្ញុំហើយបានធ្វើបទសម្ភាសន៍ហើយបង្កើតរបៀបសិក្សាជាច្រើនទូទៅខ្ញុំភ័យអត់ស្អីនិយាយបានច្រើនទេប៉ុន្តែអ្វីដែលខ្ញុំបានសម្ដែងសនាមកគាត់ធ្វើឲ្យអារម្មណ៍យើងដូចជាជិតស្និទ្ធហើយយើងអាចនិយាយអ្វីដែលជាកោដៅពិតប្រាកដដែលអត់សូវភ័យទេនិយាយតែបាទចេញពីធម្មជាតិបាទហើយថ្ងៃនេះខ្ញុំអរគុណច្រើនហើយសម្រាប់ក្រុមការងាររបស់គាត់ហើយសូមជូនពរឲ្យក្រុមគាត់ទទួលបានជោគជ័យហើយនឹងមានបងប្អូនដែលចូលមើលច្រើនអ្វីដែលគាត់ធ្វើខ្ញុំជឿថាមិនមែនដើម្បីផ្ទាល់ខ្លួនទេប៉ុន្តែដើម្បីបង្ហាញប្រាប់រាល់វីដេអូដែលខ្ញុំមើលខ្ញុំឃើញថាគាត់បង្ហាញប្រាប់អំពីបច្ចេកទេសដ៏អស្ចារ្យអំពីបទពិសោធន៍អំពីមេរៀនដើម្បីចែកជូនដល់បងប្អូនទាំងអស់គ្នានៅក្នុងប្រទេសកម្ពុជាយើងឲ្យយើងមានកម្រិតឆ្នៃប្រឌិតឲ្យយើងមានកម្រិតអភិវឌ្ឍសម្រាប់ជីវភាពក៏ដូចជាសម្រាប់ប្រទេសយើងដែរហើយថ្ងៃនេះដែរទី2ខ្ញុំសូមអរគុណបងប្អូនទាំងអស់ដែលបានកំពុងតែទស្សនាអំពីកម្មវិធីសក្តិនក្តីសម័យនេះឲ្យបងប្អូនទាំងអស់ចាប់អារម្មណ៍អំពីអ្វីដែលខ្មែរយើងកំពុងធ្វើអ្វីដែលជាសម្បត្តិធម្មជាតិខ្មែរយើង
ដោយគាត់មានប្រសាសន៍មិនអញ្ចឹងគឺខ្ញុំចាប់អារម្មណ៍ដល់ថាអ្វីដែលខ្ញុំកំពុងធ្វើនេះគឺជាគំរូមួយសម្រាប់បងប្អូនដែលកំពុងតែមានកម្រិតដូចខ្ញុំអញ្ចឹងបងប្អូនមានដើមដូងប៉ុន្តែបងប្អូនក៏មានផ្លែថ្នោតដែរបងប្អូនក៏អាចមានដើមចេកដែរបងប្អូនក៏អាចមានរុក្ខជាតិផ្សេងៗជាច្រើនដែលអាចធ្វើបានដូចគ្នាអញ្ចឹងបងប្អូនមើលអ្វីដែលជុំវិញខ្លួនយើងកុំព្យាយាមបោះចោលមុនដែលយើងគិតឃើញអ្វីដែលយើងកំពុងធ្វើដូច្នេះនេះគឺជាអនុសាសន៍របស់ខ្ញុំចុងក្រោយដែលខ្ញុំផ្ដល់មានបទពិសោធន៍សម្រាប់បងប្អូនទាំងអស់គ្នាអ្វីសំខាន់ខ្ញុំសូមឲ្យបងប្អូនទាំងអស់ជួយគ្រប់គ្រងអ្វីដែលខ្ញុំកំពុងធ្វើសប្តាហ៍ថ្ងៃបាទទី1ឲ្យបងប្អូនចូលរួមទស្សនាទី2អាចមកលើកទឹកចិត្តពួកខ្ញុំដល់កន្លែងទី3ជួយទិញផលិតផលរបស់ខ្ញុំដែលជាផលិតផលកែច្នៃពីធម្មជាតិរបស់យើងហើយដែលជាស្នាដៃរបស់ពិការភាពដែលគាត់កំពុងធ្វើការនេះដើម្បីជីវភាពរបស់គាត់ទេហើយនឹងអ្វីដែលសំខាន់បន្តទៀតគឺសូមជូនពរឲ្យបងប្អូនទាំងអស់សូមមានសុខភាពល្អសូមឲ្យឈ្នះអស់ជំងឺទាំងឡាយជាពិសេសគឺជោគជ័យក្នុងជីវិតប្រចាំថ្ងៃហើយបញ្ជាក់ផងដែរថាទីតាំងរបស់យើងគឺស្ថិតនៅភូមិពងទឹកខាងបូងឃុំគូកស្រុក5កោះខេត្តតាកែវបងប្អូនមកពីភ្នំពេញមកតាមផ្លូវជាតិលេខ3គឺ1000ម៉ែត្រទេចូលដល់កន្លែងរបស់យើងហើយខាងស្ដាំដៃបាទចូលតាមខ្លងទ្វារវត្តអង្គមន្ត្រីហើយទូរស័ព្ទរបស់ខ្ញុំខ្ញុំអាចនិយាយគឺ010 9562 50ហើយ page របស់ខ្ញុំគឺ Coco De Takao Cambodia បងប្អូនអាច search ទៅឃើញហើយអាចបញ្ជាទិញតាម page ក៏បានដែរអរគុណបងច្រើនបាទអរគុណគ្រប់យ៉ាងគង់បានធូរស្បើយឆ្លងត្រាយសុភមង្គលចាប់ក្រហមនឹងចែកព្រីសិភៅជិត2000ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីព័ត៌សិភៅអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្លាកដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុម្ពផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាមបង្ហាញនឹងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផលហ្វ្រីជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបឈីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទ